ទីសថ្ងៃភ្លឺមិនតូនច្បាស់ពុកររះចាក់ចេញទៅជុំហ៊ានធ្ងន់ធ្ងរលើផ្លូវមិនដែលត្អូញត្អែសំលៀកបំពាក់ចាស់ចាស់ប៉ុន្តែចិត្តពុកធំធេងធំធេងដើម្បីឲ្យកូនរស់បានសុខពុកអាចទ្រាំគ្រប់យ៉ាង ខ្សែទីខ្សែទីខ្សែខ្នែកតៃតៅដោយភ្លើងភ្លើងហ្វុកនៅតែឈរធ្វើការដៃរឹងប្រការងារបេះដូងមិនរុញរៀបប្រកូនមិនដែលនិយាយថានឿយតែភ្នែកហាក់ប្រាប់អារម្មណ៍ថាជីវិតពុកលំបាកប៉ុន្តែពុកមិនចង់ឲ្យកូនដឹងអារម្មណ៍កំសត់លាក់ក្នុងស្នាមញញឹមពុកលាក់ទុកទាំងអស់ខ្វល់តែក្តីសុខឲ្យកូនទោះបីខ្លួនឯងខ្វះខាតក៏នៅតែចែករំលែកស្នេហ៍ស្រឡាញ់ពុកធំធេងលើសពីអ្វីដែលអាចនិយាយពុកខ្ញុំអស់ចាមិនមាននរណាដូចទេស្រឡាញ់កូនជាងគេគឺស្នេហាដ៏ជ្រាលជ្រៅទុកកូនជាជីវិតមានជប់ភ្លៀងកាយសាហាវកុបតែតែនឹងឈប់ព្រៀងពីមុខមិនឲ្យគូសាររងទុកពុកស៊ូទ្រាំលំបាកខ្សែទីយ៉ាយប់ស្ងាត់ត្រជាក់ពុកមិនទាត់បានសម្រាកសំលេងដងហាមធុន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 បង្ហាញពីភាពនឿយហត់ប៉ុន្តែពេលកូនហៅពុកញញឹមភ្លាមភ្លាមលក្ខការឈឺចាប់ទាំងអស់ក្រោមពាក្យថាពុកមិននឿយទេកូននឹងពេលខ្លះមានអាហារពុកថាពុកបានហូបហើយទុកអ្វីដែលល្អឲ្យកូននឹងម៉ែបេះដូងកូនក្រមិតលហើយពេលឃើញភាពលះបងនោះតែពុកមិនដែលចង់ឃើញកូនរងទុកទោសគ្រប់យ៉ាង ស្នាមញញឹមក្រោមក្រសែភ្នែកស្លេកស្លាំងជីវិតពុកដោយភ្លើងដែលកំពុងបំភ្លឺដើម្បីឲ្យកូនអាចមើលឃើញភ្លើទូខ្លួនឯងកំពុងតែខ្សោយហើយងងឹតទៅពុកខ្ញុំមកចាំមិនមាននរណាដូចទេជីវិតពុកលះបងដោយមិនសម័យត្រឡប់តែភ្លេងដែលពុកលះគឺរឿងដែលខ្ញុំមិនឃើញប៉ុន្តែខ្ញុំដឹងថាកូនស្រឡាញ់យើងជាងអ្វីទាំងអស់ បើបើឲ្យត្រឡប់ពេលវេលាកូនចង់ឲ្យពុកបានសម្រាប់ខ្លះមិនចង់ឲ្យដៃពុកឈឺចាប់ឬបេះដូងពុកមើយហត់បែបនេះទៀតទេខ្ញុំសូមសំចារិនពិតខំរៀនដើម្បីធ្វើឲ្យពុកមានមោទនភាពថ្ងៃណាមួយខ្ញុំនឹងក្លាយជាកម្លាំងដ៏ស្នងដែលពុកធ្លាប់ធ្វើសម្រាប់កូនពុកខ្ញុំមកចាំមាននរណាដូចទេពុកគឺវាកូរក្នុងបេះដូងកូនជានិច្ចទោះជាណាណាក៏កូនមិនភ្លេចសេចក្តីស្រឡាញ់ពុកនៅជាមួយកូនគ្រប់ពេលពុកអើយសុំសម្រាប់បន្តិចបានទេតបពុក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 អើយសុំសម្រាប់បន្តិចបានទេយ៉ាអូពុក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 អើយអូតកូននៅលើធំឡើងហាងកូនមិនជួយបន្តតសូមអរគុណចំពោះអ្វីហើយហើយគ្រប់យ៉ាង។